Radio Free Asia. ប្រជាពលរដ្ឋប្រមាណ150នាក់បានតវ៉ាក្នុងបរិវេណវត្តគោកបញ្ជាន់នៅព្រឹកថ្ងៃទី28កុម្ភៈដោយពួកគាត់ចោទប្រកាន់ចៅអធិការថាបានឃុបឃិតលក់ដីវត្តដែលមានតម្លៃរាប់លានដុល្លារប្រជាពលរដ្ឋដែលតវ៉ាមកពីភូមិចំនួន6គឺភូមិចោមចៅភូមិជ្រៃកោងភូមិត្រពាំងថ្លឹងភូមិថ្មគោលភូមិថ្មគោល1និងភូមិថ្មីនៃសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញវាបោះគោកឆ្លងប៉ុណ្ណឹងបើធ្វើមកការទេចិនទៅហើយកុំលក់ដីប្រាក់ទលេកោះដីប្រាក់ទលេចិនដីដូនតារបស់អ្នកចាស់ខ្លាំងដូនតារបស់អ្នកថ្មគោលក្រមប្រជាពលរដ្ឋថ្លែងថាចៅអធិការវត្តគោកបញ្ជាន់ព្រះដាច់ប្រគុណសេងថងពុំបាននិមន្តដឹកនាំកសាងវត្តឲ្យមានការរីកចម្រើននោះទេគឺមានតែការជ្រៀតដីវត្តលក់ជាបន្តបន្ទាប់សូម្បីតែប្រជាក៏ព្រះអង្គប្រទានសិទ្ធិឲ្យឯកជនគ្រប់គ្រងដែរចៅអធិការវត្តគោកបញ្ជាន់នេះលក់ដីស្រះទន្លេទី1វាយបាហាចោលទី2លក់ដីផ្លូវស្រែព្រះចំនួន70,000ដុល្លារលក់ចែកដីជួលប្រជាឲ្យទៅឈ្មួញហើយខ្លួនឯងក្របាយផ្ទះចាស់ចោលហើយទៅរលុយមកធ្វើវត្តគេមើលទៅគេតសាងស្អាតហើយយើងក៏ចេះតកសាងមិនស្ដាយលុយទេប៉ុន្តែដល់វត្តយើងនេះយើងមិនចង់តសាងពួកកសាងស្អីក៏អត់តាមស្អីផងហ្នឹងជនមិនពឹងតែផ្ទះតងអ្នកណាទេពឹងតែលក់ដីលក់ទៅណេះយកមកកសាងលក់ទៅនោះយកមកកសាងអត់មានបានស្អីសោះបើអញ្ចឹងខ្ញុំសុំសំណូមពរឲ្យរាជរដ្ឋាភិបាលសុំក្រសួងធម្មការឲ្យដកលោកនឹងចេញពីវត្តបានប្រជាជនបានចូលធ្វើវត្តធ្វើបន់វិញការតវ៉ារបស់ក្រមប្រជាពលរដ្ឋដែលអះអាងថាធ្លាប់ជាពុទ្ធបរិស័ទចំណុះជើងវត្តគោកបញ្ជាន់នោះគឺបន្ទាប់ពីពួកគាត់បានឃើញកំណត់ហេតុនៃកិច្ចប្រជុំពិភាក្សាក្រោមការដឹកនាំរបស់ចៅសង្កាត់ចោមចៅស្ដីពីសំណើសុំដោះដូរដីស្រះបុរាណមួយឈ្មោះស្រះព្រះទន្លេដែលមានទំហំប្រហែលជាង3ហិកតាក្រមប្រជាពលរដ្ឋបានតវ៉ាអស់រយៈពេល3ថ្ងៃជាប់គ្នាប៉ុន្តែពុំមានមន្ត្រីអាជ្ញាធរអន្តរាគមន៍ដោះស្រាយបញ្ហាជូនពួកគាត់នៅឡើយទេហើយនៅថ្ងៃអាទិត្យនេះទ្វារកុដិរបស់ព្រះភិក្ខុសេងថងត្រូវបានបិទជិតគេមិនដឹងថាព្រះអង្គគង់នៅក្នុងកុដិឬនិមន្តចេញក្រៅវត្តក៏ទេដែរទោះយ៉ាងណាក្តីចៅសង្កាត់ចោមចៅលោកសុតសាទថ្លែងថាគម្រោងដោះដូរដីស្រះព្រះទន្លេនោះមានមែនប៉ុន្តែដោយសារមានប្រតិកម្មពីសំណាក់ប្រជាពលរដ្ឋអាជ្ញាធរបានផ្អាកគម្រោងនោះវិញហើយ4ហិកតាជាង4ហិកតាប្រមាណលោកនេះមិនធម្មតាមានរឿងតាំងពីអានេះគេអត់ដឹងរឿងហ្នឹងអត់ដឹងរឿងអាចដីផងអត់ដឹងរឿងអាចដីហ៎អត់ដឹងរឿងអាផ្លូវអត់ដឹងរឿងអាផ្លូវចូលទៀតរឿងអីមកចាប់ពលរដ្ឋនេះទៀតតំណាងក្រុមអ្នកតវ៉ាលោកស្រីខីជឺមានប្រសាសន៍ថាពួកគាត់កំពុងសិក្សាដើម្បីចាត់វិធានការតាមនីតិវិធីចំពោះករណីនេះចំពោះព្រះដៃជគុណសេងថងប្រជាពលរដ្ឋនឹងប្តឹងទៅក្រសួងធម្មការហើយចំពោះអាជ្ញាធរនឹងប្តឹងទៅក្រសួងមហាផ្ទៃមេភូមិនិងលោកចៅសង្កាត់ហ្នឹងហើយហេគីដល់ប៉ះពាល់ក្នុងការតវ៉ានៅព្រឹកថ្ងៃអាទិត្យក្រមប្រជាពលរដ្ឋប៉ុនប៉ងបិទផ្លូវវែងស្រេងផងនឹងនាំគ្នាហែក្បួនឈ្មោះទៅទីស្នាក់ការសង្កាត់ចោមចៅផងប៉ុន្តែដោយមានដំណឹងថាអភិបាលខណ្ឌពោធិ៍សែនជ័យនឹងមកជួបពួកគាត់នៅព្រឹកថ្ងៃច័ន្ទទី29កុម្ភៈពួកគាត់សុខចិត្តរង់ចាំជួបនិងស្ដាប់លទ្ធផលសិនខ្ញុំបាទអួនឈិនទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ